Tá triste. Ok. នេះខ្ញុំនេះកានឹងសលៀបហើយមកលេងហ្គេមម៉ៅជាសិនមានអារម្មណ៍មិនអត់ខានលេងហ្គេមយូរមានអារម្មណ៍សុខសប្បាយអត់សួរចាំមកថាគេផងចាំបងប្អូនពួកខ្ញុំខានលេងហ្គេមច្រើនយូរអញ្ចឹងមិនខ្ញុំអត់លឿនសុខសប្បាយអត់សុខសួយតើសួរតើសុខសប្បាយអ្នកទាំងអស់ជួយតែខ្ញុំខានលេងហ្គេមយូរអញ្ចឹងអ្នកទាំងអស់គ្នាសុខសប្បាយឬទេអូនទេនិយាយមិនយល់ខ្ញុំលេងបានទេអត់បានមិនយល់តើតើយើងលេងហ្គេមដល់តើតើឥឡូវយើងចូលលេងហ្គេមទាំងអស់គ្នាយើងWhat are you?
ានលេងច្រើនចឹងពេលលេងទៅអូយគួរខ្លាចខាងយូអូយលេងដល់ទៅនេះតតទៅខ្ញុំអមមានឈាមដៅតិចតិចដែរតិចតិចខ្វាក់ហោះកុំចូលចូលទីថោចਿੰទៅវិញដាក់តិចតិចវាអត់ខ្លាចទេនេះកាមមិនដឹងនិយាយអីខ្លះបន្ទប់មានឈាមទៀតចាំមកបងជួយជួយលេងដែរនេះនេះណាអានិកាកាន់ហោបលហូតតែវិញដែរជួយSamuel.
ំផុតមួយហើយជន់លើជន់អីទៀតមានទេក្រងត្រូវបានពេញផងទៅមិនលេងទៅញ៉ាំចាច់ទៅពេញទៅបាត់ទៅនឹងទៅពេញទៀតលោកនឹងដឹងហើយទៅបាត់កាមេរ៉ាបាទបាទបាទលេងទៅលេងលេងមិនអរហោះមកណាបាត់ទៅបាត់បាត់ទៅណាតែអរគុណគេអរគុណអីបងបានថតផងថតតែនេះថតអរគុណអរគុណសម្រាប់ការគាំទ្រការចូលទស្សនាអូទស្សនាជួបគ្នានៅវីដេអូជួបគ្នានៅវីដេអូសាក្រោយតែបងទៅមើលកាមេរ៉ានេះមកដើម្បីបងមួយបីអរគុណអរគុណអកូនអកូនបងអូនវិញអូយពីបាយអកូនបងអូនអស់គ្នាចូលរឿងទស្សនាមិញមិញមិញចូលទស្សនាមិញចឹងអកូនសុំជម្រាបសួរអូជម្រាបលាទៅអកូនទៅអកូនអកូនសុំជម្រាបសុំជម្រាបលាThank you.